លោកញ៉ាប៉ែនកាក់គ្រាន់តែឮដៃគូចាស់ចូលមន្ទីរពេទ្យភ្លាមមកមើលដល់មន្ទីរពេទ្យហើយបានឧបត្ថម្ភទឹកប្រាក់ចំនួន500ដុល្លារកាលពីពេលថ្មីៗនេះអតីតកីឡាករប្រដាល់ដណ្ដើមខ្សែក្រវ៉ាត់បានច្រើនជាងគេលោកអេប៊ូថងបានធ្លាក់ខ្លួនមានជំងឺត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាឡាម៉ែតមហាជនជាច្រើនបានសម្ដែងការព្រួយបារម្ភជាខ្លាំងហើយក៏បាននាំគ្នាផ្ដល់ជាថវិកាជួយឧបត្ថម្ភចេញថ្លៃព្យាបាលនិងការប្រើប្រាស់ផ្សេងផ្សេងទៀតក្នុងនោះផងដែរលោកអង្ញាប៉ែនកាក់ដែលជាដៃគូចាស់របស់លោកអេប៊ូថងបានចូលរួមសួរសុខទុក្ខនិងផ្ដល់ជាជំនួយចំនួន500ដុល្លារទៀតផងបើយោងទៅតាមគណនី Facebook របស់លោកអង្ញាប៉ែនកាក់បានរៀបរាប់ឲ្យដឹងថាខ្ញុំបាទប៉ែនកាក់មកមើលដៃគូចាស់ដែលមានជំងឺកំពុងតែសម្រាកព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតហើយបានជួយឧបត្ថម្ភជាថវិកាមួយចំនួនរបស់បងប្អូនក្រុមគ្មានថ្ងៃស្អែកនិងលោកជំទាវអភិបាលខេត្តកោះកុងព័ត៌មានចុងក្រោយដែលយើងទទួលបាននោះគឺនៅពេលនេះអាការៈជំងឺរបស់លោកអេប៊ូថងបានធូរស្បើយបន្តិចហើយដោយគាត់កំពុងតែសម្រាកព្យាបាលនៅមន្ទីរពេទ្យក្រោមការតាមដានយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យសូមបញ្ជាក់ថានៅក្នុងបញ្ជីរាយនាមអ្នកដែលជួយឧបត្ថម្ភរបស់លោកអេវុថងគឺឃើញថាទទួលបានថវិកាយ៉ាងច្រើនផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News